កំបាំងពីកំដៅនៃព្រះទេអាក្រពីនៃរបស់ព្រះយេហូវ៉ានោះគ្រប់លក្ខក៏បានប្រឡងឡើងវិញសេចក្តីបន្ទាន់នៃព្រះយេហូវ៉ាជីវិតក៏ធ្វើឲ្យមនុស្សខ្លាចល្ងង់មានប្រាជ្ញាសេចក្តីបញ្ញត្តិរបស់ព្រះយេហូវ៉ាសុទ្ធតែត្រង់ក៏បណ្ដាលឲ្យចិត្តរីករាយសប្បាយក្រំក្រំនៃព្រះយេហូវ៉ាជាសន្តានក៏បង្កើតសេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ាបងប្អូនបានគួរនៅព្រះ